អាស្តុនម៉ាទីនទ្វារ4នេះបងប្អូនច្រឡំដេញអីគឺល្បឿន303គីឡូម៉ែត្រក្នុងមួយម៉ោងបងប្អូនស្ដាប់អត់ច្រឡំទេ303គីឡូម៉ែត្រក្នុងមួយម៉ោងល្បឿនរបស់រថយន្តនេះហើយបងប្អូនចង់ដឹងថាបើល្បឿនប្រពន្ធនឹងចុះម៉ាស៊ីនវាប្រពន្ធណាតោះបងប្អូនអស់គ្នាខ្ញុំបើកឲ្យមើលហើយខ្ញុំសូមបញ្ជាក់ផងដែរថាអាស្តុនម៉ាទីននេះគឺជាគូប្រកួតប្រជែងរបស់ Rolls Royce ឯងបងប្អូនអស់គ្នាមើលតែម៉ាស៊ីនទៅដឹងហើយបងប្អូនអស់គ្នា V12 6.0 លីត្រ horsepower 470 HP ម៉ាស៊ីនអត់មានបំពាក់ turbo ឬក៏បំពាក់អីទេគឺជារថយន្ត collection តែម្ដងហើយខ្ញុំសូមបញ្ជាក់បងប្អូនថាសម្រាប់តួនៃរថយន្តទាំងមូលគឺផលិតឡើងអំពី aluminum compression មានន័យថាគេយក aluminum សង្កត់នៅពេលដែលទងន់រហូតដល់2500តោនទើបបង្កើតបានជាស្ពែផាតនីមួយៗរបស់រថយន្តនេះហើយបងប្អូនមើលកន្លែងណាក៏ clean ស្អាតដែរខ្ញុំសូមកាមេរ៉ាមែនគៀកមកមើលជើងបូមតែម្ដងបាទអាលុយមីញ៉ូមបងប្អូនទាំងអស់គ្នាអាលុយមីញ៉ូមទាំងអស់គ្នាអាលុយមីញ៉ូមហើយបើនិយាយអំពីភាពប្រណិតនៃខ្ចៅរថយន្តរបស់គម្របម៉ាស៊ីនវិញគឺស្អាតខ្លាំងមែនទែនបងប្អូនអស់គ្នាបើយើងអាចនិយាយថាវាជាប្រភេទរថយន្តមួយដែលគេហៅថា engine clean តែម្ដងបងប្អូនស្អាតខ្លាំងមើលទៅគឺកាចហ្មងហើយមិនមែនត្រឹមតែកាចទេណាគឺ performance តែម្ដងហើយបើយើងឃើញផ្លាកនៅទីនេះទៅសេដាក់នេះ Handbill Aston Martin Final Inspection by នេះគឺឈ្មោះអ្នកណាគេគឺមានតែម្ដងហើយខ្ញុំពេលខ្លះខ្ញុំអត់នឹកស្មានថារថយន្តនេះគឺមានប្រវត្តិមាននៅក្នុងប្រទេសកម្ពុជាយើងទេធ្លាប់តែឃើញនៅឯកសារនៅក្នុងប្រទេសចក្រភពអង់គ្លេសក៏ប៉ុន្តែពេលនេះគឺមាននៅ Hanwon Auto តែម្ដងអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលត្រូវការទិញរថយន្តនេះយកទៅ collection ដាក់តាំងឬក៏ទុកសម្រាប់ជិះលេងបងប្អូនអាចអញ្ជើញមក Hanwon Auto បានមានតែមួយគ្រឿងទេហើយខ្ញុំគិតថាប្រហែលជានៅក្នុងប្រទេសកម្ពុជាយើងគឺមានតែមួយគ្រឿងនេះផងដែរបងប្អូនទាំងអស់គ្នាម៉ាស៊ីន V12 6.0 លីត្របើយើងនិយាយថាគ្រាន់តែការបងពុននាំចូលក៏មិនធូរថ្លៃដែរបងប្អូនអស់គ្នាហើយនៅទីនេះអ្វីដែលខ្ញុំឃើញរថយន្តនេះដំបូងគឺខ្ញុំចាប់អារម្មណ៍ជាងគេគឺទៅលើយ៉ាន់តែម្ដងបងប្អូនមើលយ៉ាន់ស្អាតមែនទែនហើយ Caliper Brake ប្រពន្ធណានៃ Piston 3តែម្ដង1 2 3ហើយបើយើងនិយាយទៅថាឡាននេះទ្វារ4មែនក៏ប៉ុន្តែមិនមែនទ្វារ4ធម្មតាទេឡាននេះពូជពងយន្តហោះបងប្អូនអស់គ្នាអញ្ចឹងពីមុនមកគូប្រកួតប្រជែងជាមួយនឹង Rolls Royce តាំងពីឆ្នាំ1906ដូចគ្នាកាលនោះការចាប់កំណើតរបស់ Rolls Royce ហើយ Aston Martin គឺឈ្មោះ Lagonda ដូចគ្នាអញ្ចឹងដល់ពេលបច្ចុប្បន្ននេះតាមមកប្រកួតប្រជែងគ្នាដូចគ្នា Aston Martin ចាប់ដៃគូមួយ Mercedes Rolls Royce ចាប់ដៃគូគ្នាជាមួយនឹង BMW អញ្ចឹងបងប្អូនមើលបច្ចេកវិទ្យាទ្វារឆ្នាំ2011បងប្អូនអស់គ្នាកញ្ចក់នេះគឺគេហៅថាកញ្ចក់ពីរជាន់ហើយទ្វារបើកមកគឺរាងផ្អៀងប្រឆិតទៅលើអត់ដូចគេធម្មតាទេក៏ប៉ុន្តែបើយើងទៅវិញឲ្យ smooth គឺ smooth ហ្មងក្លឹបហ្មងហើយបងប្អូនមកមើលទ្វារខាងនេះវិញទ្វារខាងក្រោយនិយាយទៅឡាននេះមួយ design ប្លែកគេហ្មងប្លែកខ្លាំងហ្មងបងប្អូនអស់គ្នារុញមកលើដូចគ្នាហើយតម្លាក់កញ្ចក់ចុះហើយទ្វារនេះបើយើងមើលពីចំណុចគៀនគៀនវិញប្រណិតខ្លាំងបងប្អូនអស់គ្នាបងប្អូនធ្លាប់ជិះយន្តហោះដឹងហើយ material យន្តហោះហ្មងហើយបងប្អូនកន្លែងមួយដែលខ្ញុំចង់បង្ហាញបងប្អូនអស់គ្នាគឺកន្លែងនេះបងប្អូនអស់គ្នាឃើញទេគឺបូមសម្រាប់ទប់ទ្វាររហូតដល់2មិនមែន1ទេគឺ2ហើយបើនិយាយពីកលឹះទ្វារវិញប្រពន្ធប៉ុណ្ណាណីបាទអញ្ចឹងបានថានេះបានជាហៅថាស្ដាច់រថយន្តមែនហើយតិចច្រឡំដេញធម្មតាអីសតុសាច់ទេហើយបងប្អូនមើលយ៉ាត់ខាងក្រោយវិញក៏ធំដែរបងប្អូនអស់គ្នាអើយធំមែនទែនហើយ Caliper Brake 2បងប្អូនអស់គ្នានេះ1ហើយនៅក្រោយមួយទៀតអញ្ចឹងតើតាកម្រិតរថយន្តស្ពណ៌លំដាប់ខ្លាំងណាស់ទៅមានក៏ប៉ុន្តែឡាននេះមានបងប្អូនអស់គ្នាហើយបងប្អូនមើលពីក្រោយដោយសារតែរថយន្តនេះអត់ប្រើ turbo អត់ប្រើ supercharge V12
សំឡេងគឺព្រោះមែនទែនអញ្ចឹងចាំបន្តិចទៀតខ្ញុំបញ្ឆេះសំឡេងឲ្យស្ដាប់ថាតើសំឡេងរបស់ឡាននេះព្រោះយ៉ាងម៉េចព្រោះបងប្អូនដឹងទេថា natural engine ដូចជា Lamborghini Aventador ឬក៏រថយន្ត Aston Martin នេះគឺសំឡេងវាគឺប្រហាក់ប្រហែលគ្នានេះឥឡូវខ្ញុំបើកគូតក្រោយបងប្អូនមើលបាទបងប្អូនអរគ្នាមើលគូតក្រោយចេញមកផ្លែកខុសគេហ្មងនិយាយទៅគឺឡាននេះមួយគឺខុសគេហ្មងហើយបងប្អូនមើលកៅអីក្រោយមកល្វែងទៅមុខហ្នឹងគឺទុកសម្រាប់ដាក់កាឡេឡានបាទដើម្បីកាឡេឡានចេញពីម៉ាស៊ីនមកមកដល់ខាងក្រោយហ្មងហើយតិចទៀតខ្ញុំនឹងបង្ហាញជូនបងប្អូនអរគ្នាអំពីគ្រឿងក្រោមបាទបងប្អូនទាំងអស់គ្នាបើនិយាយអំពីគ្រឿងក្រោមវិញអាលុយមិញញោម compressor ទាំងអស់បងប្អូនមកប្រទេសមកប្រទេសនៃការ design ប្រព័ន្ធគ្រឿងក្រោមរបស់ឡាននេះគឺត្រូវបានយកទៅសង្កត់រហូតដល់ជាង2500តោនដើម្បីបង្កើតបានជាផាតមួយមួយហើយរក្សាទម្ងន់បានត្រឹមតែ1950គីឡូទេដូច្នេះហើយប្រព័ន្ធនៃការទប់លំនឹងគឺស្លាប់បាជីវមិនតែប៉ុណ្ណោះរថយន្តលបឿនប៉ុណ្ណឹងយើងរត់ទៅធម្មតាវាអាចឡើងកម្ដៅប៉ុងដូច្នេះហើយ Aston Martin នេះគឺមានជាមួយនឹងស្អំប៉ុងមកជាមួយស្រាប់តោះបងប្អូនអស់គ្នាខ្ញុំនាំបងប្អូនអស់គ្នាទៅមើលការ design ពីខាងមុខរហូតដល់ខាងក្រោយម្ដងបាទមកដល់ខាងក្នុងនៃរថយន្ត Aston Martin គឺខ្ញុំចង់បង្ហាញជូនបងប្អូនទាំងអស់គ្នាអំពីការ design ហើយអ្វីដែលធ្វើឲ្យខ្ញុំផ្លាច់អារម្មណ៍ជាមួយនឹង Aston Martin នេះគឺបងប្អូនដឹងហ៎គឺសំឡេងតែម្ដងខ្ញុំធ្លាប់អង្គុយក្នុង Rolls Royce ខ្ញុំធ្លាប់អង្គុយក្នុង Mercedes ខ្ញុំធ្លាប់អង្គុយជាមួយនឹងរថយន្តជាច្រើនក៏ប៉ុន្តែខ្ញុំអាចនិយាយថា Aston Martin មួយនេះគឺសំឡេងពីរោះមែនទែនហើយបងប្អូនមើលការ design សោរបស់គេគឺមើលទៅលក្ខណៈថាចេញមក concept តែម្ដងហើយបើសិនជាយើងដោតគ្រាន់តែដោតសោរចូលមកគឺ operation នៅទីនេះគឺដំណើរការតែម្ដងហើយបន្ទាប់មកខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នាពីគ្រឿងបង្គុំនីមួយៗរបស់ Aston Martin នេះតែម្ដងហើយពេលខ្ញុំនៅក្នុង Aston Martin នេះគឺដូចខ្ញុំនៅក្នុងយន្តហោះជាងបងប្អូនអស់គ្នាចំពោះការ design គឺមានអារម្មណ៍មួយថាបើយើងមើលកញ្ចក់មើលអីរាងចៀតក៏ប៉ុន្តែបើយើងអង្គុយវិញគឺទលាយវិញតែម្ដងបើនិយាយទៅគឺថាយើងដោតចូលលឹកបងប្អូនអស់គ្នាដល់ពេលដែលយើងដោតចូលគឺ operation ដំណើរការទាំងអស់បងប្អូនមើលការ design ចង្កូតមាន logo Aston Martin ហើយចង្កូតរបស់ឡានមួយនេះគឺមើលទៅសាមញ្ញហើយស្អាតតែម្ដងហើយចំណុចមួយទៀតដែលខ្ញុំចាប់អារម្មណ៍ខ្លាំងគឺទៅលើកុងទ័រតែម្ដងបងប្អូនមើលកុងទ័រមានជាមួយនឹងល្បឿនបងប្អូនមើលលេខតូចគឺរហូតដល់330គីឡូម៉ែត្រក្នុងមួយម៉ោងហើយបើលេខធំ220តិចច្រឡំជាន់ដល់220បងប្អូនម៉ាយក្នុងមួយម៉ោងទេបាទបងប្អូនមើលកុងទ័រយាប់ច្រឡំបងប្អូនអរគ្នាឃើញលេខតូច330គីឡូម៉ែត្រក្នុងមួយម៉ោងហើយលេខធំ220ម៉ាយក្នុងមួយម៉ោងអញ្ចឹងបើយើងមើលពីកុងទ័រវិញក៏យើងដឹងថាធ្វើឡើងគឺសម្រាប់បើកលបឿនប៉ុណ្ណឹងក៏ប៉ុន្តែនៅក្នុង website គឺគេដាក់ថាត្រឹមតែ303គីឡូម៉ែត្រក្នុងមួយម៉ោងទេហើយបងប្អូនអរគ្នាមកមើលពីចំណុចទីនេះវិញខ្ញុំសុំកាមេរ៉ាមែនមកឲ្យគៀកទីនេះបន្តិចមកបាទនៅទីចំណុចទីនេះគឺបន្ទាប់ពីការដាក់សោហើយគឺយើងឃើញថាមាន P មាន return មានN មាន D គឺស្អាតមែនទែនហ្មងបងប្អូនអស់គ្នាហើយបើយើងមើលពីចំណុចកន្លែងនេះ design មកគឺកប់សេរីតែម្ដងនៅទីនេះគឺប៊ូតុងសម្រាប់យើងសេរីបូមសេរី spot mode សេរី stabilize off សេរីអំពូលភ្លើងហើយក៏មានហ្វ្រាំងដៃដែរបងប្អូនអស់គ្នាឃើញហ្វ្រាំងដៃហ៎ហើយបើយើងនិយាយពីកៅអីទាំង4នេះវិញគឺសុទ្ធតែមានកៅអីមានខ្យល់ទាំងអស់បងប្អូនអស់គ្នាដែលយើងអាចបញ្ជាក់ថាខ្យល់ត្រជាក់បានហើយខ្ញុំនិយាយថា Aston Martin ណាវាអាចថាជារថយន្ត sport ផងវាអាចជារថយន្ត sedan ផងហើយវាក៏ប្រណិតជាមួយនឹងការ design ខាងក្នុងបងប្អូនឃើញហើយ
ខាងក្នុងគឺសិតតាជាអាហ្គិនធារ៉ាហើយសិតតាគ្រឿងល្អល្អហើយសិតតាជាគ្រឿងសម្រាប់ collection តែម្ដងមើលទៅ unique មែនទែនបងប្អូនអស់គ្នាសំបីតែកៅអីដែលខ្ញុំអង្គុយនេះក៏ unique ដែរហើយការបជាកៅអីគឺនៅទីនេះតែម្ដងខុសពីគេហ្មងបងប្អូនអស់គ្នាគឺនៅជាហៀងខាងនេះតែម្ដងយើងអាចសេរីឲ្យកៅអីនឹងងើបចុះឬកៅអីគឺបានទាំងអស់ហ្មងហើយបើទីនេះគឺយើងអាចដាក់អីវ៉ាន់បានបងប្អូនអស់គ្នាចង់ដាក់អីវ៉ាន់មិនក៏បានដែរបងប្អូនអស់គ្នាដូចជាទូរស័ព្ទដូចជាយើងសម្រាប់ដាក់ឆ្នាំងសាក់12វ៉ុលក៏បានដែរតោះបងប្អូនអស់គ្នាខ្ញុំនាំតោះបងប្អូនអស់គ្នាទៅមើលខាងក្រោយម្ដងបាទខាងក្រោយនេះគឺអង្គុយមកយើងមើលទៅរៀងចៀតប៉ុន្តែមកអង្គុយគឺអត់សូវចៀតទេមានអារម្មណ៍ថា comfort ហើយពេញទីហ្មងបងប្អូនអស់គ្នាមើលដោយសារតែការ design បាទអញ្ចឹងដល់ពេលដែលយើងអង្គុយមកដល់ចំណុចនេះគឺយើងអាចថាអូខេមានគ្នា4នាក់ចង់ជិះលក្ខណៈថាឡានបណ្ដេញលបឿនជិះបានហ្មងហើយម៉ាស៊ីនត្រជាក់នៅប្រឡោះនេះហ្មងមកដកដង្ហើមស្រួលហ្មងហើយកៅអីនៅខាងក្រោយនេះក៏មានកៅអីត្រជាក់ក្តៅដែរបងប្អូនអស់គ្នាហើយដាក់ដៃមកស្រួលហ្មងបងប្អូនខ្ញុំគិតថាចាអៀតអញ្ចឹងក៏វារៀងគេថាជិះលបឿន300ជាងក៏រៀង comfort ដែរក៏ប៉ុន្តែបើសិនជាមើលសាច់ដែកក៏ដូចជាសាច់ design ខ្ញុំអាចនិយាយថារថយន្តនេះគឺ safety ហ្មងហើយបងប្អូនអស់គ្នា safety មែនទែនបាទតែគុំពេលខ្លះយើងអាចថាយ៉ាបើលបឿនលបឿនមកបានហើយតែបើថាយ៉ាឃើញរៀងទ្វារ4អីចង់សាក់អីសាក់បានបាទសាក់បានបាទឃើញរថយន្តនេះជិះតាមផ្លូវតិចច្រឡំឡានស្ពណ៌ល្មមទៅស្រឡោកដេញលេងហ្នឹងបងប្អូនអស់គ្នាត្រឹមកុងទ័រ250គីឡូម៉ែត្រក្នុងមួយម៉ោងកំដរបានជិះតែត្រឹម2500 RPM កំដរហ្មងកន្លះម៉ោងក្រោយមកសួរថាតើឡានស្ពណ៌ហ្នឹងមិនហើយព្រោះនេះម៉ាស៊ីន V12 បងប្អូនអស់គ្នាចឹងកុំចង់លេងសើចជាមួយនឹង Aston Martin មួយនេះឯសោះបាទសោ Aston Martin នេះគឺស្អាតមែនទែនបន្ទាប់ពីបងប្អូនបានទស្សនាជាមួយនឹងវីដេអូរបស់ខ្ញុំពីដើមដល់ចប់ក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាគោរពជូនពរបងប្អូនទាំងអស់គ្នាជម្រាបលាជួបគ្នានៅវីដេអូក្រោយបាទ